บางปอนទាំងអស់គ្នាវល់ត្រឡប់មកកាន់ឆ្នាំងមុំសៀសាជាថ្មីនៅថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនអំពីវិធីធ្វើឲ្យស្បែកសភ្លឺថ្លាលឿននិងតាមបែបធម្មជាតិវាពិតជាមានប្រសិទ្ធភាពនិងស័ក្តិសមគ្រប់ប្រភេទស្បែកហើយរូបមន្តនេះប្រើសម្រាប់បុរសនិងស្ត្រីនិងគ្រប់វ័យជាមួយនឹងគ្រឿងផ្សំដ៏សាមញ្ញទាំងនេះនឹងជួយធ្វើឲ្យស្បែកសភ្លឺថ្លានិងភ្លឺរលោងយ៉ាងឆាប់រហ័សដោយមិនមានផលប៉ះពាល់អ្វីឡើយវាមានសុវត្ថិភាពក្នុងការប្រើប្រាស់នៅលើស្បែកមុខរបស់បងប្អូនជារៀងរាល់ថ្ងៃដើម្បីទទួលបានស្បែកសខ្ចីនិងភ្លឺរលោងតាមបែបធម្មជាតិតោះតើមើលវិធីធ្វើទាំងអស់គ្នាប៉ុន្តែមុនពេលយើងចាប់ផ្ដើមធ្វើរូបមន្តនេះកុំភ្លេចបងប្អូនជួយចុច Subscribe YouTube Channel របស់នាងខ្ញុំដើម្បីទទួលបានគន្លឹះសម្រាប់រូបមន្តធម្មជាតិថ្មីៗទៀតអ្វីដែលបងប្អូនត្រូវការដំបូងគេគឺដំឡូងបារាំង1ដុំបន្ទាប់ពីលាងសម្អាតរួចរាល់ហើយសូមចាប់ផ្ដើមឈូសនិងត្រងយកទឹកដំឡូងបារាំងឥឡូវយើងត្រូវការទឹកដំឡូងបារាំង2ស្លាបព្រាបាយហើយយើងត្រូវដាក់ម្សៅអង្ករ2ស្លាបព្រាបាយនិងចុងក្រោយដាក់ទឹកក្រូចឆ្មា2ស្លាបព្រាបាយបន្ទាប់ពីកូរបញ្ចូលគ្នាឲ្យសព្វល្អហើយលាបល្បាយនេះនៅលើមុខនិងនៅលើកន្លែងផ្សេងៗដែលបងប្អូនចង់ឲ្យសទុកចោល30នាទីឬរហូតដល់វាស្ងួតល្អលាងជម្រះចេញជាមួយទឹកធម្មតាប្រើរូបមន្តនេះជារៀងរាល់ថ្ងៃដើម្បីទទួលបានលទ្ធផលឆាប់កុំភ្លេចលាបក្រែមផ្ដល់សំណើមបន្ទាប់ពីលាងមុខរួចវាប្រៀបដូចជាវេទមន្តនៅលើស្បែករបស់បងប្អូនស្បែករបស់បងប្អូននឹងសភ្លឺជាងមុនបន្ទាប់ពីការប្រើប្រាស់លើកដំបូងសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនកុំភ្លេចចុច Like ចុច Share និងចុច Subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត